ល្បែងស៊ីសងអនឡាញបើកដំណើរការយ៉ាងរលូននៅកណ្ដាលក្រុងភ្នំពេញខាងជើងវត្តភ្នំប្រមាណ500ម៉ែត្រមហាជនសង្ឃឹមថាអាជ្ញាធរមូលដ្ឋាននឹងចាត់វិធានការពិនិត្យបង្ក្រាបឲ្យទាន់ពេលវេលានិងមានប្រសិទ្ធភាពខ្ពស់ទីតាំងល្បែងស៊ីសងអនឡាញមួយកន្លែងស្ថិតនៅខាងជើងវត្តភ្នំតាមបណ្ដោយផ្លូវលេខ47កែងនឹងផ្លូវលេខ90ក្បែរនឹងកន្លែងលក់មជ្ឈវត្តភ្នំក្នុងសង្កាត់ស្រះចកខណ្ឌដូនពេញរាជធានីភ្នំពេញកំពុងបើកដំណើរការយ៉ាងរលូនអាជ្ញាធរពាក់ព័ន្ធក្នុងមូលដ្ឋានហាក់មិនដឹងធ្វើមិនលឺនឹងរឿងលបែងស៊ីសងនេះហើយក៏គ្មានវិធានការចោះបង្ក្រាបឲ្យទាន់ពេលវេលានិងមានប្រសិទ្ធភាពដែរមហាជនសង្កេតឃើញថាអាជ្ញាធរក្រុងភ្នំពេញបានចាត់វិធានការបង្ក្រាបលបែងស៊ីសងគ្រប់ប្រភេទជារឿយៗប៉ុន្តែទីតាំងខាងលើនេះបានបើកដំណើរការទទួលភ្ញៀវចិញ្ចូលទៅដាក់លុយភ្នាល់ស៊ីសងដោយខុសច្បាប់យ៉ាងសេរីស្ថិតនៅខាងជើងវត្តភ្នំក្នុងសង្កាត់ស្រះចកខណ្ឌដូនពេញរាជធានីភ្នំពេញដែលគ្មានខ្លាចញញើតច្បាប់តរតែសោះលបែងស៊ីសងនៅក្នុងមូលដ្ឋានគឺជាមហារីកមួយដែលមិនងាយនឹងដាក់ថ្នាំត្រូវប៉ុន្តែទោះជាយ៉ាងណាមហាជនស្នើដល់អាជ្ញាធរខណ្ឌនិងជាពិសេសសង្ឃឹមថាលោកឧត្តមសេនីយ៍ឯកជួននរិនស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញនឹងមានវិធានការបង្ក្រាបចំពោះទីតាំងលបែងស៊ីសងដោយបានជំរាបជូនខាងលីនេះឲ្យកាន់តែមានប្រសិទ្ធភាពខ្ពស់ដើម្បីរក្សាបាននូវគោលនយោបាយភូមិឃុំមានសុវត្ថិភាពរបស់រាជរដ្ឋាភិបាលអាណត្តិទី7ដឹកនាំដោយសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីកម្ពុជា។